Cambodia to celebrate 20 years anniversary of King coronation next week ព្រះរាជាណាចក្រកម្ពុជានឹងប្រារព្ធខួបលើកទី20នៃការគ្រងរាជ្យសម្បត្តិរបស់ព្រះមហាក្សត្រនៅសប្តាហ៍ក្រោយជំរាបសួរបងប្អូនទាំងអស់គ្នាបាទយើងបន្តសិក្សាអត្ថបទមួយទៀតដែលខ្ញុំបានដកស្រង់ពីខ្មែរថែមបាទ Cambodia will celebrate the 20th anniversary of His Majesty Norodom Sihamoni's coronation as the King of Cambodia on Tuesday បាទបងប្អូនមើលពាក្យនេះផងហើយឥឡូវយើងបកប្រែតែម្ដងបាទព្រះរាជាណាចក្រកម្ពុជានឹងប្រារព្ធខួបលើកទី20នៃការគ្រងរាជ្យសម្បត្តិរបស់ព្រះមហាក្សត្រព្រះបរមនាថនរោត្តមសីហមុនី ជាព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានៅថ្ងៃអង្គារ This year, the celebration will last for 3 days. The first 2 days, Monday and Tuesday, will be filled with religious and blessing ceremonies at the Royal Palace. ពិធីបុណ្យនឹងមានរយៈពេល3ថ្ងៃ2ថ្ងៃដំបូងនៅថ្ងៃច័ន្ទនិងថ្ងៃអង្គារនឹងមានពិធីតាមបែបសាសនានិងប្រសិទ្ធពរជ័យនៅឯព្រះបរមរាជវាំង On Wednesday, there will be a mass gathering in front of the Royal Palace under the royal presidency of the king with an expected participation of nearly 12,000 people, including Cambodian top leaders, senior officials, civil servants, the armed forces, and royal family members, as well as the foreign diplomatic corps accredited to Cambodia. នៅថ្ងៃពុធនឹងមានការជួបជុំធំមួយនៅមុខព្រះបរមរាជវាំងក្រោមព្រះរាជាធិបតីភាពនៃព្រះមហាក្សត្រដោយមានអ្នកចូលរួមតាមការរំពឹងទុកប្រមាណ 12,000 នាក់ចឹង 12,000 នាក់រួមមានមេដឹកនាំកម្ពុជាកម្ពុជាមន្ត្រីជាន់ខ្ពស់មន្ត្រីរាជការ civil servants និងកងកម្លាំងប្រដាប់អាវុធរាជវង្សានុវង្ស royal family members ព្រមទាំងអង្គទូតបរទេសដែលទទួលស្គាល់នៅកម្ពុជាបាទបងប្អូនបាទ accredited to Cambodia ដែលមានការទទួលស្គាល់អញ្ចឹង royal family members អញ្ចឹងនេះយើង clear នេះយើងប្រែថារាជវង្សានុវង្សទៅបាទហេបងប្អូនយើងបន្តបន្តិចទៀតហ្នឹងហើយសូមបងប្អូនជួយ subscribe ផងចំពោះបងប្អូនណាដែលមិនទាន់បាន subscribe បាទ The annual celebration will also be organized at the subnational level by municipal and provincial administrations, along with visit to patients, orphans, people with disabilities, and elderly people. ពិធីបុណ្យប្រចាំឆ្នាំក៏នឹងត្រូវរៀបចំឡើងនៅកម្រិតថ្នាក់ក្រោមជាតិផងដែរបាទ subnational level កម្រិតថ្នាក់ក្រោមជាតិដោយរដ្ឋបាលក្រុងនិងរដ្ឋបាលខេត្តព្រមទាំងការចុះសួរសុខទុក្ខអ្នកជំងឺ patients orphans កុមារកំព្រា people with disabilities ជនពិការ and elderly people និងមនុស្សចាស់ There will also be a fireworks display during the 3 nights to celebrate the event. ក៏នឹងមានការបាញ់កាំជ្រួចទាំង3រាត្រីផងដែរដើម្បីប្រារព្ធឬក៏អបអរសាទរនៅព្រឹត្តិការណ៍នេះ His Majesty Norodom Sihamoni succeeded to the throne on October 29,
2004 by a vote of the Royal Council of the Throne following the late King Father សម្ដេចព្រះនរោត្តមសីហនុ abdication ព្រះមហាក្សត្រព្រះបរមនាថនរោត្តមសីហមុនីបានឡើងគ្រងរាជ្យសម្បត្តិបាទ succeeded to the throne នៅថ្ងៃទី29ខែតុលាឆ្នាំ2004ដោយការបោះឆ្នោតនៃក្រុមប្រឹក្សារាជសម្បត្តិបាទ Royal Council of the Throne បន្ទាប់ពីការដាក់រាជ្យបាទការដាក់រាជ្យរបស់សម្ដេចព្រះបរមកោដ្ឋសម្ដេចឪសម្ដេចព្រះនរោត្តមសីហនុ To mark Coronation Day, Tuesday has been set by the government as a public holiday for all civil servants and employees in the private sector. ដើម្បីប្រារព្ធទិវាគ្រងរាជ្យសម្បត្តិថ្ងៃអង្គារត្រូវបានកំណត់ដោយរាជរដ្ឋាភិបាលថាជាថ្ងៃឈប់សម្រាកសម្រាប់មន្ត្រីរាជការនិងនិយោជិតនៅក្នុងវិស័យឯកជនបាទបងប្អូនមើលពាក្យណា annual ប្រចាំឆ្នាំ sub national level នៃកម្រិតថ្នាក់ក្រោមជាតិបាទ disability firework display Royal Council of the Throne application public holiday employees private sector